ជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើខកង្កែបសម្រាប់ញ៉ាំជាមួយនឹងបបរសប៉ុន្តែបងប្អូនអាចញ៉ាំជាមួយនឹងបាយសធម្មតាក៏ឆ្ងាញ់ដែរហើយខកង្កែបនេះគឺតាមលំនាំរបស់ប្រទេសសិង្ហបុរីដូច្នេះវាខុសពីខធម្មតារបស់ខ្មែរយើងដូច្នេះសូមតាមដានអំពីវិធីធ្វើទាំងអស់គ្នាដំបូងយើងត្រូវហាន់គល់ខ្ទឹមទុកមួយឡែកយើងយកតែផ្នែកគល់ប៉ុណ្ណោះហើយហាន់វាឲ្យបានទូចល្អិតល្អិតចំណែកឯស្លឹកខ្ទឹមដែលនៅសល់យើងត្រូវហាន់វាប្រវែងមួយថ្នាំងដៃហើយខ្ញុំនឹងប្រើស្លឹកខ្ទឹមនេះដើម្បីរោយពីខាងលើនៅចុងក្រោយបន្ទាប់មកទៀតយើងត្រូវហាន់ខ្ញីជាសរសៃឆ្មាឆ្មាខ្ញីនេះប្រហែលជាចំនួន1ស្លាបព្រាបាយក្រោយមកទៀតត្រូវដំខ្ទឹមសចំនួន4កំពឹសហើយចិញ្ច្រាំវាឲ្យម៉ត់ប្រសិនបើបងប្អូនចូលចិត្តឬក៏មិនចូលចិត្តខ្ទឹមសអាចបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តក៏បានក្រោយមកទៀតយើងត្រូវហាន់ម្ទេសចំនួន1ផ្លែប្រសិនបើបងប្អូនអត់ចូលចិត្តហឹរមិនចាំបាច់ដាក់ក៏បានដែរហើយតាមរូបមន្តដើមក៏គេអត់ដាក់ដែរប៉ុន្តែដោយសារខ្ញុំចូលចិត្តដូច្នេះខ្ញុំដាក់មួយគ្រាប់ហើយនេះគឺជាកង្កែបខ្ញុំប្រើចំនួន6ក្បាលនៅពេលដែលបងប្អូនកាប់សាច់កង្កែបកុំកាប់ទូចពេកប្រសិនបើកាប់ទូចទូចពេកនៅពេលដែលឆ្អិនទៅគឺអត់សូវមានសាច់ញ៉ាំទេហើយឥឡូវយើងត្រូវប្រឡាក់សាច់កង្កែបដោយដាក់ស្រាសចំនួន2ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយទឹកស៊ីអ៊ីវខាប់1ស្លាបព្រាបាយប្រេងល្ង1ស្លាបព្រាកាហ្វេហើយនឹងម្រេចកន្លះស្លាបព្រាកាហ្វេរួចច្បល់វាចូលគ្នាឲ្យសព្វហើយផ្អាប់ទុកយ៉ាងហោចណាស់រយៈពេល30នាទីហើយយើងត្រូវធ្វើគ្រឿងមួយចានទៀតដោយដាក់ទឹកស៊ីអ៊ីវ1ស្លាបព្រាបាយទឹកស៊ីអ៊ីវខាប់1ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយស្ករ1ស្លាបព្រាបាយអំបិល1ចិបហើយនឹងទឹកចំនួន120មីលីលីត្រឬក៏បងប្អូនអាចវល់កន្លះកែវហើយនៅពេលដែលធ្វើសូសនេះរួចហើយបងប្អូនត្រូវភ្លក់មើលថាវាមានរសជាតិប្រៃផ្អែមល្មមហើយឬនៅតែកុំឲ្យវាប្រៃខ្លាំងពេកយើងអាចចាប់ផ្ដើមចម្អិនបានដោយដាក់ខ្ញីខ្ទឹមសនិងគល់ខ្ទឹមដែលយើងបានហាន់បាញ់មិញហើយឆាចូលគ្នាឲ្យសព្វរហូតទាល់តែមានក្លិនឈ្ងុយប៉ុន្តែបងប្អូនមិនចាំបាច់ឆារហូតទាល់តែវាឡើងពណ៌ក្រហមឬក៏ស្រួយនោះទេយើងអាចដាក់សាច់កង្កែបចូលហើយឆាចូលគ្នាឲ្យសព្វរួចទុកឲ្យកង្កែបឆ្អិនបន្តិចសិនប្រសិនបើមើលបែបនេះបងប្អូនប្រហែលជាគិតថាមើលទៅដូចជាឆាកង្កែបមិនមែនខកង្កែបទេចាដោយសាររបៀបធ្វើគឺខុសគ្នាពីរបៀបខ្មែរយើងឥឡូវយើងអាចដាក់ sauce ដែលយើងបានលាយបាញ់មិញចូលទាំងអស់រួចរំងាស់វារហូតទាល់តែវារីងទឹកហើយសាច់កង្កែបឆ្អិនល្អតាមការពិតវិធីធ្វើមួយនេះគឺស្រួលមែនទែនហើយក៏មិនសូវចំណាយពេលយូរដែរឥឡូវនេះខកង្កែបបានរីងទឹកល្មមហើយហើយរសជាតិក៏ឆ្ងាញ់ល្មមដែរអញ្ចឹងយើងអាចដាក់ម្សៅឆាចូលបានដើម្បីធ្វើឲ្យទឹកខរៀងខាប់បន្តិចចុងក្រោយយើងត្រូវដាក់ស្លឹកខ្ទឹមហើយនឹងម្ទេសរួចឆាពីរបីត្រឡប់ចូលគ្នាឲ្យសព្វគឺជាការស្រេចម្ហូបនេះត្រូវតែមានរសជាតិប្រៃនិងផ្អែមមុតបន្តិចដើម្បីអាចញ៉ាំជាមួយបបរសឬក៏បាយសទើបមានរសជាតិឆ្ងាញ់ហើយបងប្អូនក៏អាចស្រុះបន្លែដូចជាសណ្តែកបណ្តុះឬក៏ត្រកួនញ៉ាំជាមួយក៏បានដែរតាមការចូលចិត្តអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរនៅក្នុង comment ខាងក្រោមហើយសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំផងឬក៏ជួយ share វីដេអូនេះឲ្យបានច្រើននៅក្នុង Facebook ផងដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា